សួស្តីអ្នកទាំងអស់គ្នាខ្ញុំចង់បង្ហាញអំពីកម្មវិធីមួយដែលវាមានឈ្មោះថា Zip Viewer គឺកម្មវិធីមួយនេះដែលវាគឺជាកម្មវិធីមួយដែលងាយស្រួលក្នុងការឲ្យយើងធ្វើការ unzip រាល់ file zip ទាំងអស់ដោយប្រើប្រាស់ iOS ហើយនៅពេលនេះខ្ញុំកំពុងតែប្រើប្រាស់ iOS version 10.2.1Microsoft Office file PDF ហើយវាក៏អាចជួយយើងបើកនៅ file ជាលក្ខណៈ MP3 file MP4 ដែលជា file វីដេអូផងដែរហើយខ្ញុំកំពុងតែប្រើប្រាស់ iOS 10.2.1 ដែលជា version ដែលវាគឺជា version ចុងក្រោយរបស់ប្រព័ន្ធប្រតិបត្តិការ iOS ហើយខ្ញុំប្រើប្រាស់ iPhone 6 Plus នៅពេលនេះខ្ញុំនឹងចាប់ផ្ដើមធ្វើការបង្ហាញអំពីការប្រើប្រាស់កម្មវិធី Zip Viewer នេះតែម្ដងជាដំបូងខ្ញុំសូមធ្វើការណែនាំថាតើយើងទាញប៉ាទាញកម្មវិធីនេះមកពីណាអញ្ចឹងយើងចូលទៅក្នុង App Store ចូលទៅក្នុង App Store វាយពាក្យថា Zip Viewer ចុចលើពាក្យ Search ហើយយើង Search Keyword វាមកថា Zip Viewer វាមាន2គឺ Zip Viewer និង Zip Viewer Pro បើយើងចុចទៅលើ Zip Viewer Pro គឺវាក្លុយតែ Zip Viewer Pro វាមាន function ជាច្រើនទៀតលើសពី Zip Viewer ប៉ុន្តែក្នុងកម្មវិធី Zip Viewer នៅខាងក្រោមនេះគឺវា free ហើយខ្ញុំក៏បាន install វានៅក្នុងប្រព័ន្ធប្រតិបត្តិការ iOS របស់ខ្ញុំរួចហើយផងដែរតែចំពោះ version Pro គឺវាគិតដូចរហូតទៅដល់ $4.99 អញ្ចឹងខ្ញុំនឹងធ្វើការបើកកម្មវិធីនៅ home screen តែម្ដងយើងចូលទៅក្នុងកម្មវិធីនេះរួចចុចបើកវាទៅក្នុងកម្មវិធីមួយនេះគឺវាមាន option ឲ្យយើងជ្រើសរើសដូចជាបើសិនយើងចុចទៅលើក្នុងនេះប៊ូតុងមួយដែលមានសញ្ញាព្រួញចុចក្រោមនេះគឺវាមាន option ឲ្យយើងបើក file តាមរយៈ iCloud Drive, Google Drive, Documents នេះគឺយើងត្រូវដំឡើងកម្មវិធីនេះផងដែរដោយសារទូរស័ព្ទខ្ញុំបានដំឡើងគឺវាមាន clone នេះគឺជាកម្មវិធីរបស់ Git គឺវាបើកឲ្យផងដែរហើយវាមាន more ក្នុងនេះអញ្ចឹងខ្ញុំចុចតាមទៅឧបមាថាខ្ញុំបើខ្ញុំមាន save folder ខ្ញុំមួយនៅក្នុង Google Drive អញ្ចឹងខ្ញុំចុចទៅលើ Google Drive នៅពេលនោះវានឹង zip កម្មវិធី Zip Viewer នេះដើម្បីបើករាល់ zip file ដែលមាននៅលើប្រព័ន្ធ iOS អញ្ចឹងនេះ document file for testing.zip គឺជា zip folder មួយយើងខ្ញុំបើកទៅក្នុង folder ហ្នឹងចុចទៅ folder ហ្នឹងទៅគឺវា opening document វាកំពុងតែបើកនេះគឺជា folder zip អញ្ចឹងយើងចុចទៅវាមកយើងចុចទៅវាមកនេះគឺក្នុង folder ហ្នឹងខ្ញុំមានដាក់ file បណ្ណេះមាន file mp3 មាន file jpg ជារូបភាពមាន file ជា pdf មាន file ជា general text tt មាន fileWord អញ្ចឹងខ្ញុំសាកបើក file ពីក្រោមគេគឺ file Word អញ្ចឹងខ្ញុំបានសរសេរអក្សរមួយនេះអញ្ចឹងគឺវាបើបានដល់ពេលយើងបើករួចហើយយើងចុចតាមមកខ្ញុំចូលទៅបើក file នេះ file មួយនេះដាក់ថា until next summer process មានន័យថាវាគឺជា file mp4 អញ្ចឹងប្រហែលជាវាបើកអត់បានទេដឹងបានជាវាមានសញ្ញាសួរអញ្ចឹងខ្ញុំសាករបស់សិន view នេះគឺវាបើកបានគឺវាជា file mp4 ជាវីដេអូអញ្ចឹងខ្ញុំចុចដានខ្ញុំបើក file .tt គឺវាបើកបាន file pdf ខាងលើគឺវាបើកបានដូចគ្នា this is a pdf .file file រូបភាព jpg នេះគឺវាបើកបានសម្រាប់រូបភាពប្រវត្តិ file mp3 គឺវា play បានទាំងអស់ហើយវាបានunzip ពី folder zip មកជា folder ធម្មតាមក folder ធម្មតាអញ្ចឹងយើងចុច back ទៅវិញមកយើងចុចលើសញ្ញាព្រួញខំឡើងលើនេះចុច back ទៅវិញមកអញ្ចឹងកម្មវិធីនេះគឺវាស្រួលមែនទែនសម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS ដូចជា iPhone iPad ជាដើមប៉ុន្តែសម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android គឺវាងាយស្រួលណាស់ទៅហើយប៉ុន្តែសម្រាប់ប្រព័ន្ធប្រតិបត្តិការ iOS គឺវាមានភាពពិបាកក្នុងការប្រើប្រាស់ទៅលើការបើក file ជាលក្ខណៈ zip អញ្ចឹងនេះគឺជាកម្មវិធីដែលល្អសម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS
trong cái trong bao file đại diện miền là cái nào chỉ zip file chẳng nick cứ chỉ cả này nó một nhóm hay nhà đang học này à tập làm địa bán đối tượng trong bàn một hàng một chẳng cứ như nó trong app store dùng search được search một biệt hàng zip viewer cứ khởi cảm thấy